ការប្រែប្រួលអាកាសធាតុបាននឹងកំពុងតែធ្វើឲ្យប៉ះពាល់ទៅដល់គ្រប់ប្រទេសនៅលើសកលលោកនិងបានកំពុងតែរំខានទៅលើដំណើរការអភិវឌ្ឍសេដ្ឋកិច្ចក៏ដូចជាជីវភាពរស់នៅប្រចាំថ្ងៃរបស់មនុស្សជាតិផងដែររបបអាកាសធាតុបាននឹងកំពុងផ្លាស់ប្ដូរនីវ៉ូទឹកសមុទ្របាននឹងកំពុងតែកើនឡើងគួរឲ្យកត់សម្គាល់រីឯបាតុភូតអាកាសធាតុនានាក៏កើតមានជារឿយៗផងដែរបើទោះជាការបំភាយឧស្ម័នផ្ទះកញ្ចក់ត្រូវបានប៉ាន់ស្មានថានឹងមានការធ្លាក់ចុះក្នុងកម្រិត 6% នៅឆ្នាំ2020ក៏ដោយក៏ការអភិវឌ្ឍមួយនេះឬក៏វឌ្ឍនភាពមួយនេះនឹងមិនមានក្នុងរយៈពេលវែងនោះទេពោលគឺវាមិនអាចផ្អាកឬក៏បញ្ឈប់បានឡើយនៅពេលដែលសេដ្ឋកិច្ចត្រូវបានស្ដារឡើងវិញនៅក្រោយវិបត្តិ COVID-19ឧស្ម័នផ្ទះកញ្ចក់ត្រូវបានរំពឹងទុកថានឹងកើនឡើងនៅក្នុងកម្រិត1ដូចដើមវិញផងដែរចាសសូមជម្រាបសួរប្រិយមិត្តជាទីគោរពនិងសូមស្វាគមន៍មកកាន់កម្មវិធី AVI Voice ចាសជួបជាមួយនាងខ្ញុំហ៊ីមសុធារតដែលជាអ្នកសម្របសម្រួលនៅក្នុងកម្មវិធីសប្តាហ៍នេះប្រធានបទរបស់យើងនៅក្នុងសប្តាហ៍នេះគឺពាក់ព័ន្ធទៅនឹងបម្រែបម្រួលអាកាសធាតុនិងឥណទានកាបូនដែលយើងមានវាគ្មិនកិត្តិយសចូលរួមគឺលោកបណ្ឌិតកៅពិសិដ្ឋដែលជាអនុប្រធានវិទ្យាស្ថានចក្ខុវិស័យអាស៊ីឬ AVI និងជាប្រធានមជ្ឈមណ្ឌលការសិក្សាសម្រាប់ការអភិវឌ្ឍប្រកបដោយចីរភាពនៃវិទ្យាស្ថានចក្ខុវិស័យអាស៊ីឬ AVI ផងដែរចាសសូមជម្រាបសួរលោកបណ្ឌិតចាសលោកបណ្ឌិតយោងតាមអង្គការសហប្រជាជាតិបានក្រើនរំលឹកយើងថាបើទោះបីជាឧស្ម័នផ្ទះកញ្ចក់ត្រូវបានធ្លាក់ចុះនៅក្នុងកម្រិត 6% នៅឆ្នាំ2020ក៏ដោយក៏វឌ្ឍនភាពនេះអាចនឹងកើនឡើងវិញនៅក្រោយវិបត្តិ COVID-19 ផងដែរតើតើនិន្នាការនេះហេតុអ្វីបានជាមានការផ្លាស់ប្ដូរបែបនេះលោកបណ្ឌិតអរគុណច្រើនសម្រាប់សំណួរនេះហើយក៏អរគុណដល់កម្មវិធីដែលអញ្ជើញខ្ញុំមកចូលរួមក្នុងកម្មវិធីថ្ងៃនេះហេតុផលតើតើជាមួយនឹងការកើនឡើងវិញនៃការបញ្ចេញឧស្ម័នផ្ទះកញ្ចក់ហ្នឹងគឺហេតុផលងាយបំផុតហ្នឹងគឺការប្រែប្រួលអាកាសធាតុហ្នឹងវាភ្ជាប់គ្នាជាមួយនឹងការរស់នៅប្រចាំថ្ងៃរបស់យើងរបស់ប្រជាជនម្នាក់ៗភ្ជាប់គ្នាជាមួយនឹងសេដ្ឋកិច្ចសង្គមភាពសេដ្ឋកិច្ចទាំងអស់តែម្ដងអញ្ចឹងនៅពេលដែលយើងពិភពលោកយើងចាប់ផ្ដើមដំណើរការសេដ្ឋកិច្ចធម្មតាការធ្វើទេសចរឡើងធម្មតាសកម្មភាពប្រចាំថ្ងៃឡើងវិញធម្មតាគឺការបំភាយស្មានទេវចក្រហ្នឹងចាប់ផ្ដើមបំភាយវិញធម្មតាយើងឧទាហរណ៍យ៉ាងងាយបំផុតឥឡូវយើងមើលទៅវិស័យទេសចរឥឡូវវិស័យទេសចរយើងអត់សូវមានសកម្មភាពទេអញ្ចឹងប្រជាជនសកម្មភាពនៃការហោះហើរហ្នឹងវាអត់មានទេតែពេលយើងអត់មានអញ្ចឹងការបំភាយស្មានទេវចក្រហ្នឹងវាបានបញ្ឈប់ហើយឬក៏វាបានកាត់បន្ថយយ៉ាងច្រើនមែនទែនដល់តែពេលយើងចាប់ដើមយន្តហោះហើរវិញអាស្មានផ្ទះកញ្ចក់ហ្នឹងវាចាប់ដើមបញ្ចេញទៅក្នុងបរិយាកាសយើងវិញតែយើងសួរថាហ្នឹងល្អឬមិនល្អវាបើយើងមើលទស្សនវិជ្ជាទៅនឹងការប្រែប្រួលអាកាសធាតុយើងសង្កេតឃើញថាវាល្អក៏ប៉ុន្តែបើយើងមើលសកម្មភាពរាល់ថ្ងៃសកម្មភាពសេដ្ឋកិច្ចរបស់យើងវិញគឺទូទាំងពិភពលោកតែម្ដងនេះជួបវិបត្តិសេដ្ឋកិច្ចដោយសារតែសកម្មភាពនៃការប្រកបរបរសកម្មភាពដំណើរការផលិតកម្មផ្សាយទេសចរការកម្មភាពផ្សេងផ្សេងដើម្បីជំរុញសេដ្ឋកិច្ចនឹងវាបានបញ្ឈប់តែពេលអញ្ចឹងពេលចាប់ដើមឡើងវិញវាចាប់ដើមកើនវាគិតមើលទស្សនវិជ្ជានៃការប្រែប្រួលអាកាសធាតុមើលទៅជាសញ្ញាមិនល្អប៉ុន្តែបើយើងគិតលើសេដ្ឋកិច្ចអាហ្នឹងគឺជាសកម្មភាពមួយដែលត្រូវតែចាប់ដើមហើយអ្វីដែលគួរឲ្យបារម្ភមួយទៀតហ្នឹងគឺយើងគិតថាពេលសេដ្ឋកិច្ចចាប់ដើមឡើងវិញយើងព្យាយាមស្ដារសេដ្ឋកិច្ចយើង recovery ហ្នឹងអញ្ចឹងប្រទេសមួយមួយព្យាយាមប្រឹងសេដ្ឋកិច្ចសកម្មភាពសេដ្ឋកិច្ចនឹងប្រឹងឡើងខ្លាំងពេលយើងប្រឹងឡើងខ្លាំងការបំភាយស្មានទេកញ្ចក់ហ្នឹងក៏វាបំភាយខ្លាំងដែរហើយហេតុផលមួយទៀតហ្នឹងគឺជំរឹះនៃការអភិវឌ្ឍមួយដែលមានការបំភាយស្មានឬក៏ការបំភាយកាបូនការបំភាយកាបូនទាបហ្នឹងយើងនៅមានជំរឹះនៅតិចឡើយឧទាហរណ៍ថាយើងការប្រើប្រាស់ការផលិតអគ្គិសនីភាគច្រើននៅពឹងផ្អែកទៅលើការប្រើប្រាស់ fossil ឬក៏ហេតុផលមួយទៀតគឺប្រជាជនជាច្រើនជាពិសេសនៅប្រទេសអភិវឌ្ឍជាច្រើនហ្នឹង lifestyle របៀបបំការរស់នៅរបស់គាត់ហ្នឹងគឺគាត់ប្រើប្រាស់គាត់ធ្វើឧទាហរណ៍ថាយ៉ាងងាយអ្នកខ្លះគាត់មានឡាន2-3ម្នាក់ឯងអញ្ចឹងទៅអាការប្រើប្រាស់អាការរស់នៅ lifestyle បែបហ្នឹងវាធ្វើឲ្យមានការចូលរួមចំណាយទៅដល់ការបំភាយស្មានចាក់ចោលច្រើនមែនទែនចាស់លោកបណ្ឌិតនៅក្នុងក្របខ័ណ្ឌអង្គការសហប្រជាជាតិនេះយើងក៏ឃើញថាការសម្របខ្លួនទៅនឹងការបំរែបំរួលអាកាសធាតុឬក៏យើងហៅថា climate change adaptation និងការកាត់បន្ថយការប្រែប្រួលអាកាសធាតុឬក៏ climate change mitigation ត្រូវបានលើកឡើងឬក៏ត្រូវបានដាក់ជាអាទិភាពនៅក្នុងរបៀបវារៈនៃការកាត់បន្ថយអាកាសធាតុថាតើ climate change adaptation ហើយនិង climate change mitigation នឹងវាខុសគ្នាដូចម្ដេចដែរលោកបណ្ឌិតអរគុណច្រើនអស្ចារ្យសម្រាប់សំណួរនឹងជាសំណួរមួយស្នូលនៅក្នុងការពិភាក្សាទៅលើការប្រែប្រួលអាកាសធាតុនឹងដូចគ្នានៅក្នុងការពិភាក្សានៅអង្គការសហភាពជាតិនៅក្របខ័ណ្ឌស្ថិតិសញ្ញាអង្គការសហភាពជាតិស្តីការប្រែប្រួលអាកាសធាតុនឹងយើងជជែក
ជាសំខាន់លើការកាត់បន្ថយសមត្ថភាពខ្ចក់និងការបន្សំទៅនឹងការប្រែប្រួលអាកាសធាតុហ្នឹងបាទអាការមិនកាត់បន្ថយស្មានតែកញ្ចក់ហ្នឹងគឺជារឿងមួយដែលស្នូលមែនទែនការកាត់បន្ថយហ្នឹងយើងនិយាយអំពីការបញ្ឈប់ឬក៏ព្យាយាមការដោះស្រាយនៅមូលហេតុដែលធ្វើឲ្យមានការប្រែប្រួលអាកាសធាតុរីឯការបន្សំទៅនឹងការប្រែប្រួលអាកាសធាតុហ្នឹងវិញគឺយើងការប្រែប្រួលអាកាសធាតុហ្នឹងវានឹងកើតមានឡើងហួចហើយអញ្ចឹងយើងត្រូវធ្វើម៉េចដើម្បីបន្សំខ្លួនឬសម្របខ្លួនយ៉ាងណាឲ្យផលប៉ះពាល់នៃការប្រែប្រួលអាកាសធាតុហ្នឹងវាមានកម្រិតទាបឬមួយក៏យើងត្រៀមខ្លួនដើម្បីតាក់ទងជាមួយនឹងការបន្សំខ្លួនយ៉ាងណាធ្វើឲ្យផលប៉ះពាល់ហ្នឹងអាចតិចតាមអាចធ្វើទៅបានឬមួយក៏មានផលប៉ះពាល់ហើយយើងអាចស្ដារឡើងវិញបានដែលគេហៅថាមានភាពបន្សំខ្ពស់ដែល resilient ហ្នឹងគឺយើងមានផលប៉ះពាល់ប្រទេសពីរអាចទទួលរងផលប៉ះពាល់ដូចគ្នាក៏ប៉ុន្តែពេលដែលមានផលប៉ះពាល់ឬក៏គ្រោះមហន្តរាយផ្សេងកើតឡើងមកដល់ភ្លាមហ្នឹងគឺប្រទេសមួយមានបញ្ហាហើយពិបាកស្ដារសេដ្ឋកិច្ចឡើងវិញប្រទេសមួយទៀតប៉ះពាល់ហើយគាត់អាចមានសមត្ថភាពក្នុងការស្ដារខ្លួនឡើងវិញអាហ្នឹងគេនិយាយអំពីការបន្សំហើយបើនិយាយពីតកតងជាមួយនឹងកតាបកិច្ចក្នុងការកាត់បន្ថយស្មានតែកញ្ចក់ឬយើងនិយាយពីការកាត់បន្ថយដែលចូលរួមចំណែកដល់ការធ្វើឲ្យមានផលប៉ះពាល់ដល់ការប្រែប្រួលអាកាសធាតុហ្នឹងចាប់ផ្ដើមនិយាយអំពីកតាបកិច្ចទូទៅរបស់ប្រទេសទាំងអស់ប្រទេសទូចក៏ដោយធំក៏ដោយសុទ្ធតែមានកតាបកិច្ចក្នុងការចូលរួមចំណែកក្នុងការកាត់បន្ថយការបំភាយស្មានទៅក្នុងបរិយាកាសហ្នឹងហើយរីឯការបន្សំទៀតសោតហ្នឹងក៏ដូចគ្នាការបន្សំក៏ប្រទេសគ្រប់គ្នាត្រូវតែបន្សំដែរក៏ប៉ុន្តែបើយើងជជែកនៅក្នុងកម្មវិធីហ្នឹងគឺប្រទេសដែលយើងជជែកភាគច្រើនគឺប្រទេសដែលមានការអវត្តទៀបឬអវត្តតិចបំផុតហ្នឹងជាជនរងគ្រោះនៃការប្រែប្រួលអាកាសធាតុដែលអាការប្រែប្រួលអាកាសធាតុហ្នឹងភាគច្រើនវាកើតឡើងដោយសារប្រទេសអភិវឌ្ឍដែលគាត់អភិវឌ្ឍតាំងពីចាប់ផ្ដើមនៃបរិវត្តឧស្សាហកម្មគាត់បំភាយស្មានផ្ទះកញ្ចក់ច្រើនគាត់អវត្តសេដ្ឋកិច្ចគាត់ខ្លាំងច្រើនទៅវាបង្កឲ្យមានការកំហាប់នៃឧស្ម័នផ្ទះកញ្ចក់នៅបរិយាកាសហ្នឹងវាច្រើនតែពេលច្រើនទៅវាប៉ះពាល់ដល់ផែនដីទាំងមូលហើយប្រទេសយើងដែលកំពុងអវត្តតិចតួចហ្នឹងទទួលរងផលប៉ះពាល់ខ្លាំងអញ្ចឹងបានគេមានការជជែកថាប្រទេសដែលកំពុងអភិវឌ្ឍឬប្រអវត្តតិចតួចហ្នឹងគឺមានការចូលរួមក្នុងការកាត់បន្ថយដែរក៏ប៉ុន្តែតាមលក្ខណៈស្ម័គ្រចិត្តអត់ត្រូវមានកាតព្វកិច្ចត្រូវតែកាត់1 2 3ទីតែប្រទេសឯប្រទេសអភិវឌ្ឍវិញគាត់តែត្រូវតែមានកាតព្វកិច្ចក្នុងការកាត់បន្ថយស្ម័គ្រចិត្តកញ្ចក់របស់ប្រទេសរបស់គាត់មួយមួយចា៎លោកបណ្ឌិតបច្ចុប្បន្នថាតើមានយន្តការអ្វីខ្លះនៅក្នុងការអភិវឌ្ឍនៅក្នុងកិច្ចសហប្រតិបត្តិការពាក់ព័ន្ធនឹងការកាត់បន្ថយបម្រែបម្រួលអាកាសធាតុនេះហើយថាតើយន្តការទាំងអស់នោះវាមានលក្ខណៈខុសគ្នាដូចម្ដេចក៏ដូចជាមានគោលបំណងដូចម្ដេចដែរបាទអរគុណច្រើននៅនិយាយទៅបើយើងជជែកអំពីការប្រែប្រួលអាកាសធាតុហ្មងយើងមានក្របខ័ណ្ឌសិទ្ធិសញ្ញាអង្គការសហប្រជាជាតិដែលពីការប្រែប្រួលអាកាសធាតុហ្នឹងដូចជាឆាត់មួយធំអញ្ចឹងហើយដល់ពេលអាហ្នឹងគេនិយាយអំពីកាតព្វកិច្ចទូទៅដែលការបដិញ្ញាចិត្តរបស់ប្រទេសទាំងអស់ហ្នឹងក្នុងការកាត់បន្ថយការបំភាយស្មានតែកញ្ចក់ជារួមហ្នឹងហើយរីឯដល់ពេលក្រោយមកទៀតនៅពេលដែលយើងចាប់ផ្ដើមចូលជាធរមានឆ្នាំ1994ហ្នឹងសិទ្ធិសញ្ញាហ្នឹងគាត់ចាប់ផ្ដើមប្រទេសដែលជាសមាជិកហ្នឹងគាត់ចាប់ផ្ដើមមើលធ្វើការពិភាក្សាថានេះវាគ្រាន់តែជានិយាយទូទៅទេយើងចាប់ផ្ដើមត្រូវបង្កើតនយន្តការណាមួយច្បាស់លាស់ដើម្បីឲ្យប្រទេសទាំងអស់ហ្នឹងគាត់ចាប់ផ្ដើមធ្វើការកាត់បន្ថយស្មានតែកញ្ចក់យើងអត់គ្រាន់តែនិយាយទេយើងត្រូវតែមានសកម្មភាពដែលត្រូវធ្វើអញ្ចឹងមកឆ្នាំ1997ហ្នឹងគឺចាប់ផ្ដើមនិយាយអំពីការបង្កើតនយន្តការនិយាយអំពី protocol Kyoto protocolគឺនិយាយអំពីការយន្តការមួយសម្រាប់កាត់បន្ថយហ្មងដោយដាក់លក្ខខណ្ឌឲ្យប្រទេសអភិវឌ្ឍន៍ហ្នឹងគាត់ត្រូវកាត់បន្ថយស្មានតែកញ្ចក់របស់គាត់តាមគោលដៅមួយជាក់លាក់យន្តការនៃចូលទៅប្រូតូកូលហ្នឹងមានដំណាក់កាលទី1ពីឆ្នាំចូលដល់ឆ្នាំ2005ហ្នឹងរហូតដល់ឆ្នាំ2012ដល់2012ហ្នឹងគាត់ចាប់ផ្ដើមមានការកែសម្រួលម្ដងហើយតែពេលការកែសម្រួលហ្នឹងដាក់រៀងរឹតបន្តឹងខ្លាំងជាងមុនអញ្ចឹងធ្វើឲ្យប្រទេសខ្លះដូចជាហោថាប្រទេសជប៉ុនឬក៏ប្រទេសមួយចំនួនទៀតហ្នឹងដូចជាអាមេរិកហ្នឹងគាត់អត់ព្រមចូលទេនិយាយមែនទេតែដំណាក់កាលទី2ដូចប្រទេសជប៉ុនគឺគាត់ចូលហើយគាត់ជាប្រទេសដែលព្រួយតាមចូលទៅប្រូតូកូលដំបូងផងដល់ពេលដំណាក់កាលទី2គាត់ចាប់ផ្ដើមយាងញាញដែរចាប់ផ្ដើមដើរចេញដែរដូច្នេះអញ្ចឹងធ្វើឲ្យដំណាក់កាលទី2នៃការអនុវត្តចូលទៅប្រូតូកូលហ្នឹងវាអត់រលូនអញ្ចឹងបានយើងមកដល់ឆ្នាំ2015ហ្នឹងយើងនិយាយអំពីចាប់ផ្ដើមជជែកគ្នាថាត្រូវធ្វើម៉េចគេចាប់ផ្ដើមក៏បានឯកភាពគ្នារឿងកិច្ចព្រមព្រៀងលើទីក្រុងប៉ារីសហ្នឹងដែលបានឥឡូវយើងចាប់ផ្ដើមនិយាយពីកិច្ចព្រមព្រៀងទីក្រុងប៉ារីសដែលជាការប្រឹងប្រែងមួយធ្វើយ៉ាងណាដើម្បីឲ្យប្រទេសមួយមួយហ្នឹងចូលរួមទាំងអស់ទាំងប្រទេសអភិវឌ្ឍន៍ប្រទេសកំពុងអភិវឌ្ឍន៍ហ្នឹងចូលរួមទាំងអស់ក្នុងការកាត់បន្ថយស្មានតែកញ្ចក់របស់គាត់ហើយធ្វើយ៉ាងណាឲ្យកាត់បន្ថយការកើនឡើងនៃភពផែនដីហ្នឹងត្រឹម2អង្គសាសេនៅចុងទូចុងសុងសតវត្សហ្នឹងហើយល្អបំផុតគឺគាត់ចង់បានឲ្យកាត់បន្ថយត្រឹមការកើនឡើងកម្ដៅហ្នឹងត្រឹម1អង្គសាសេកន្លះហ្នឹងតាមអាចធ្វើបានក៏ប៉ុន្តែតាមមើលនិន្នាការនៃការព្យាករណ៍ចាក់ស្ដាយហ្នឹងគឺប្រហែលត្រឹម
បាយការណ៍ថ្មីថ្មីរបស់អន្តររដ្ឋាភិបាលស្តីពីការប្រែប្រួលអាកាសធាតុហ្នឹងគឺថាប្រហែលជាឆ្នាំពី2030ទៅដល់2050ហ្នឹងគឺស្ថានភាពហ្នឹងនឹងកើនឡើងដល់ 1.5 ហ្នឹងហើយតាមការព្យាករណ៍អញ្ចឹងមានន័យថានិន្នាការនៃការបង្ភាយស្មានចាក់ចក់លើពិភពលោករាល់ថ្ងៃនេះគឺត្រូវកាត់បន្ថយខ្លាំងហើយអញ្ចឹងគឺចង់ព្យាយាមឲ្យប្រទេសទាំងអស់ហ្នឹងព្យាយាមយ៉ាងណាត្រឹមថាច្រើនបំផុតតាមពាក់កដាលសតវត្សហ្នឹងត្រូវគាត់តែមានគេហៅកាបូននីយត្រូលមានថាឲ្យគាត់ត្រឹម0តែម្ដងការបំភាយហ្នឹង0មានថាចេញទៅ100សូកមកវិញ100តាមប្រទេសមួយមួយហ្នឹងចា៎លោកបណ្ឌិតនៅក្នុងក្របខណ្ឌវិធីសាស្ត្រខ្យូតូឬក៏យើងហៅថាខ្យូតូប្រូតូកូលនេះគឺមាននៅយន្តការមួយដែលគេហៅថាឥណទានកាបូនឬក៏ carbon financing ថាតើឥណទានកាបូននេះជាអ្វីហើយតើតើនៅក្នុងនីតិវិធីនៃការជួញដូរឥណទានកាបូននឹងវាមាននីតិវិធីរបៀបម៉េចដែរបាទអរគុណច្រើនសិទ្ធិរតតាក់ទងជាមួយនឹងឥណទានកាបូនឬក៏យើងនិយាយពី carbon credit យើងហ្នឹងគឺអាហ្នឹងជាយន្តការមួយកើតឡើងដើម្បីឲ្យមានការធ្វើពាណិជ្ជកម្ម carbon trading ហ្នឹងការធ្វើពាណិជ្ជកម្មរវាងប្រទេសមួយនៅប្រទេសមួយទៀតឬក៏និយាយពីក្រុមហ៊ុនមួយទៅក្រុមហ៊ុនមួយទៀតឧទាហរណ៍ថានៅក្នុងប្រទេសមួយហ្នឹងគាត់តម្រូវឲ្យក្រុមហ៊ុនរបស់គាត់ហ្នឹងកាត់បន្ថយស្មានផ្ទះកញ្ចក់នៅចំនួននៅបរិមាណណាមួយដល់ទៅពេលគាត់ត្រូវការកាត់បន្ថយហ្នឹងវាតម្លៃហ្នឹងវាថ្លៃពេកគាត់ផលិតកម្មរបស់គាត់គាត់កំពុងចំណេញច្រើនអញ្ចឹងគាត់កាត់បន្ថយក្នុងប្រមាណឬក៏ឲ្យធ្វើដំណើរការផលិតកម្មរបស់គាត់ធ្លាក់ចុះអញ្ចឹងគាត់អាចទៅចរចាជាមួយប្រទេសផ្សេងទៀតឬក៏កន្លែងផ្សេងទៀតដែលគេអាចថាគេធ្វើសកម្មភាពដូចជាការពីអភិរក្សព្រៃឈើឬធ្វើសកម្មភាពប្រកបរួមផ្សេងផ្សេងហ្នឹងវាអាចស្រូបយកកាបូនពីបរិយាកាសហ្នឹងវិញបានអញ្ចឹងក្រុមហ៊ុនដែលគាត់កាត់បន្ថយខ្លួនឯងហ្នឹងអស់ថ្លៃច្រើនគាត់អាចមកទិញកាបូនហ្នឹងពីកន្លែងក្រុមហ៊ុនមួយទៀតឬក៏ប្រទេសមួយទៀតដែលគាត់ធ្វើហ្នឹងរួចហើយគាត់យកទៅបូកថាឥឡូវមួយឆ្នាំនេះបើថតរបស់គាត់ទិញមួយឆ្នាំហ្នឹង10,000 តោនអញ្ចឹងគាត់អាចបូកឬក៏មកថា10,000 100,000ឬ100,000តោនហ្នឹងគាត់យកទៅបូកនៅក្នុងកាតព្វកិច្ចរបស់គាត់ថាគាត់បានចូលរួមកាត់បន្ថយឧស្ម័នផ្ទះកញ្ចក់របស់គាត់ហ្នឹងនៅតាមកូតាណាមួយជាក់លាក់ហើយយន្តការនៃការធ្វើហ្នឹងជាទូទៅឥឡូវហ្នឹងវាមានយន្តការ2ទី1គឺទីផ្សាររបៀបស្ម័គ្រចិត្តអញ្ចឹងមានថាដោយអ្វីដែលប្រតិកម្មជើងកំពុងធ្វើហ្នឹងក៏យើងលក់នៅក្នុងទីផ្សារស្ម័គ្រចិត្តដែរគឺយើងមានការត្រួតពិនិត្យកាបូនមានការអភិរក្សមានអីហើយមានការពិនិត្យនិងការផ្ទៀងផ្ទាត់ស្រួលបួលក៏ប៉ុន្តែវានៅក៏តម្លៃកាបោនហ្នឹងវាអត់បានថ្លៃហ្មងនៅទីផ្សារស្ម័គ្រចិត្តហ្នឹងបើយើងបានទៅមើលនៅមួយទៀតហ្នឹងក៏ហៅថាការកាត់បន្ថយអូស្មានហ្នឹងការកាត់បន្ថយការបំភាយស្មានដោយមានការអនុម័តច្បាស់លាស់អាហ្នឹងគេហៅ certify emission reduction ហ្នឹងអាហ្នឹងគឺវាមានលក្ខណៈតានតឹងច្រើនមានដំណើរការច្រើនហើយមានភាពតានតឹងក៏ប៉ុន្តែតម្លៃវាហៀងថ្លៃវាអាចដូចខ្ញុំ check មើលលើតម្លៃទីផ្សារនៅអឺរ៉ុបឥឡូវហ្នឹងវាអាចមកតោនហ្នឹងវាចូល$50អីហើយអញ្ចឹងវាមានទីផ្សារយន្តការ2ហ្នឹងដែលសំខាន់ខាងការលក់កាបោនហ្នឹងហើយដែលយើងនិយាយពីឥណទានកាបោននៅស្រុកខ្មែរយើងដែលយើងលក់កាបោនរាល់ថ្ងៃហ្នឹងវាបានមកពីនេះវាបានពីសកម្មភាពនៃការអភិរក្សព្រៃឈើរបស់យើងហើយយើងបានយកអាកាបោនដែលយើងសំចៃហ្នឹងជាជាងការអវត្តឬក៏បំភាយហ្នឹងយើងយកទៅលក់ឲ្យក្រុមហ៊ុនចំណាក់4 5ក្រុមហ៊ុនរួចហើយដែលកម្ពុជាយើងទទួលបានលុយបានថវិកាជាង$11,000,000រួចហើយដល់តាំងពីឆ្នាំ2016មកនោះចាលោកបណ្ឌិតយើងឃើញថាបញ្ហាបម្រែបម្រួលអាកាសធាតុនេះត្រូវបានប្រទេសមួយចំនួនយកទៅធ្វើនយោបាយយុបនីយកម្មតើអ្វីទៅជារូបភាពពិតប្រាកដនៃការធ្វើយុបនីយកម្មទៅលើបញ្ហាបម្រែបម្រួលអាកាសធាតុនេះហើយថាតើមានតួអង្គសំខាន់សំខាន់ណាខ្លះដែលកំពុងតែធ្វើនយោបាយយុបនីយកម្មនេះបាទអរគុណសិរិទ្ធតកតងជាមួយនឹងនយោបាយនៃការប្រែប្រួលអាកាសធាតុហ្នឹងមែនទែននិយាយទៅពីដែលយើងចាប់ផ្ដើមជជែកអំពីការប្រែប្រួលអាកាសធាតុហ្នឹងតាំងពីដំបូងរឿងហ្នឹងគឺវាពាក់ព័ន្ធនឹងរឿងនយោបាយតាំងពីដំបូងមករឿងនយោបាយហ្នឹងគឺវាតកតងរវាងប្រទេសនិងប្រទេសតែម្ដងនិយាយទៅរឿងការប្រែប្រួលអាកាសធាតុហ្នឹងគឺជាការទទួលខុសត្រូវរួមដែលប្រទេសមួយមួយត្រូវតែចូលរួមក៏ប៉ុន្តែសួរថាតើនរណាគេទទួលខុសត្រូវធំនរណាគេសុខចិត្តលះបង់ខ្លាំងក្នុងការចូលរួមដើម្បីបបផែរួមនឹងបានដល់ពេលអញ្ចឹងយើងជជែកថាប្រទេសមួយមួយត្រូវតែធ្វើត្រូវមានកាតព្វកិច្ចក៏ប៉ុន្តែនៅពេលដែលសួរថាតើនរណាគេសុខចិត្តទទួលខុសត្រូវខ្លាំងជាងគេអានឹងចាប់ផ្ដើមជជែកគ្នាចាប់ផ្ដើមប្រកែកគ្នាហើយដល់ពេលអញ្ចឹងពេលដំណើរការនៃការចរចានោះយើងឃើញតែមានការចរចារវាងប្រទេសអ្នកមានប្រទេសអ្នកកំពុងអវត្តតិចតួចតែនឹងចរចាថាការប្រែប្រួលអាកាសធាតុនោះគឺបង្កឡើងដោយប្រទេសអ្នកមាននឹងដែលគាត់ត្រូវតែទទួលខុសត្រូវពួកអីកាលពីមុនគាត់អភិវឌ្ឍប្រទេសរួចហើយដល់ពេលឥឡូវពួកអ្នកប្រទេសដែលកំពុងអភិវឌ្ឍតាមក្រោយឬប្រទេសតិចតូចតូចតាចនេះដោយប្រទេសតំបន់កោះតំបន់ដូចកម្ពុជាយើងនេះស្ទើរតែជាជនរងគ្រោះនៃការប្រែប្រួលអាកាសធាតុទេអញ្ចឹងប្រទេសអ្នកមាននឹងគាត់ត្រូវតែផ្ដល់តួនាទីសំខាន់
្នុងការកាត់បន្ថយដល់ពេលរឿងការទៅជែកនឹងទៀតសោតក៏ប្រទេសផ្សេងទៀតថាសម្រាប់ឯការឆ្លើយតបពីប្រទេសនបៀនវិញក៏ថាការអភិវឌ្ឍរបស់គាត់ហ្នឹងវាមានផលប៉ះពាល់ទៅដល់ការប្រែប្រួលអាកាសធាតុក៏ប៉ុន្តែគាត់ក៏បាននាំនៅការរីកចម្រើនរបស់ប្រទេសរបស់ពិភពលោកទាំងមូលផងដែរតាក់ទងនឹងការអភិវឌ្ឍបច្ចេកវិទ្យារឿងសុខាភិបាលរឿងឧស្សាហកម្មរឿងអីផ្សេងផ្សេងធ្វើឲ្យជីវិតការរស់នៅរបស់ប្រជាជនរបស់មនុស្សទូទាំងពិភពលោកហ្នឹងគឺការនឹងការកាត់បន្ថយភាពក្រីក្រច្រើនអញ្ចឹងក៏ចូលរួមដូចគ្នាអញ្ចឹងអាការតិចហ្នឹងទៅមកហើយដល់ពេលហើយមានការជជែករហូតដូចសម័យខាងខ្យូតូហ្នឹងគឺប្រទេសកំពុងអភិវឌ្ឍហ្នឹងដូចជាឧទាហរណ៍ថាប្រទេសចិនគាត់ថាគាត់ជាប្រទេសកំពុងអភិវឌ្ឍហើយគាត់មានកាតព្វកិច្ចត្រូវទៅកាត់បន្ថយមានត្រូវការកិច្ចសន្យាអីត្រូវកាត់បន្ថយច្បាស់លាស់ទេដល់ពេលអញ្ចឹងប្រទេសអាមេរិកគាត់ជាអ្នកគេថាគាត់ការអភិវឌ្ឍគាត់ថាគាត់អភិវឌ្ឍគាត់បំភាយច្រើនតែចិនគេបំភាយច្រើនដូចគ្នាហេតុអីគេអត់មានកាតព្វកិច្ចក្នុងការកាត់បន្ថយមិនគេគាត់ត្រូវកាត់បន្ថយនៅអញ្ចឹងគាត់ព្រមចូលក្នុងខ្យូតូប្រូតូកុលដំបូងគាត់ចូលហើយគាត់ចេញវិញទៅក្នុងខ្យូតូប្រូតូកុលហ្នឹងអញ្ចឹងការជជែករឿងយោបាយហ្នឹងគឺភាគច្រើនជាការទទួលខុសត្រូវរវាងផលប្រយោជន៍ជាតិរបស់គាត់បើគាត់ហ៊ានសន្យាច្រើនមានថាគាត់នឹងត្រូវធ្វើម៉េចផ្លាស់ប្ដូរសេដ្ឋកិច្ចរបស់គាត់ពីហៅ business as usual ការធ្វើដូចរាល់ថ្ងៃហ្នឹងទៅបែបការអភិវឌ្ឍសេដ្ឋកិច្ចមួយដែលមានការបំភាយស្មានទាបឬមួយគេថាសឹងតែ0តែម្ដងអញ្ចឹងប្រទេសខ្លះដូចខាងអឺរ៉ុបអញ្ចឹងគាត់ដើរតួនាទីដឹកនាំតែនាំមុខតែម្ដងរឿងការប្រែប្រួលអាកាសធាតុហ្នឹងដោយសារទីមួយអាចការអភិវឌ្ឍរបស់គាត់ផងទី2រឿងសេដ្ឋកិច្ចរបស់គាត់ហ្នឹងគាត់មានឧស្សាហ៍គាត់មានប្រភពថាមពលឧតហននុយនុយក្លេអ៊ែរឬក៏ប្រភពថាមពលផ្សេងសកម្មភាពផ្សេងផ្សេងហ្នឹងដែលគាត់អាចបត់បែនតាន់រីឯប្រទេសផ្សេងទៀតយើងមកពីក្រោយគេយើងនៅតែប្រើប្រភពថ្មជូនថ្ម fossil ច្រើនហើយយើងចង់ផ្លាស់ប្ដូរភ្លាមយើងពិបាកក៏ប៉ុន្តែជំនន់នៃការបន្តទៀតហ្នឹងมันយូរទេទោះបីជាប្រទេសកំពុងអភិវឌ្ឍចង់មិនចង់គឺគាត់ត្រូវរងសម្ពាធដែរគឺរងសម្ពាធដោយសារតើប្រទេសខាងអភិវឌ្ឍដូចអឺរ៉ុបអីហ្នឹងគាត់ចាប់ផ្ដើមចេញរឿង EU Green Deal គាត់ចាប់ផ្ដើមចេញរឿងដែលផ្នែកហ្នឹងគាត់ចាប់ផ្ដើមដាក់ពន្ធទៅលើកាបូនពន្ធកាបូនទៅលើវិស័យមួយចំនួនដែលធ្វើពាណិជ្ជកម្មមួយគាត់ហ្នឹងដែលបំភាយឧស្ម័នគេហៅកាបូន intensive ដែលបំភាយឧស្ម័នតែកញ្ចក់ច្រើនហ្នឹងគឺគាត់ដាក់ពន្ធលើហ្នឹងឥឡូវកំពុងការចរចាគ្នាអញ្ចឹងមានថាពេលដែលគាត់ចេញអានឹងហើយគាត់ដាក់ចាប់ដើមតម្លៃទំនិញមួយមួយទៅឡើងថ្លៃអញ្ចឹងប្រទេសដែលគាត់ប្រើកាបូនប្រើថាប្រភពថាមពលដែលពឹងផ្អែកលើថ្មពួកជួនថ្មហ្នឹងពួកគាត់ហ្នឹងត្រូវតែមានជួបបញ្ហាមួយទៀតបើយើងមើលទស្សនវិជ្ជាខ្លះវិញប្រទេសមួយចំនួនហ្នឹងបើគាត់មិនស្មទៅជ្រើប្រភពថាមពលស្អាតវិញអាហ្នឹងវាក៏វាជួយដែរគាត់ថាពេលខ្លះវាអាចតម្លៃថ្លៃតែឥឡូវយើងសូឡាយើងធូរថ្លៃអញ្ចឹងគាត់អាចផ្លាស់ប្ដូរបានឬក៏មួយរឿងផ្លានអីវ៉ាន់ផ្លានប្រាក់អគុយប្រាក់អីហ្នឹងគាត់អាចបត់បែនបានរួចហើយមួយទៀតវាអាចសំចៃថាមពុលផងហើយរឿងមួយទៀតគឺកាត់បន្ថយការអំពុលខ្យល់ពេលច្រើនយើងប្រើថាមពុលដែលយើងប្រើជូថ្មហ្នឹងយើងមានកំតិចកំទីលំអងទូលីចូលបរិយាកាសទៅវាធ្វើឲ្យមានការអំពុលខ្យល់ដែរដែលប៉ះពាល់ដល់ផ្លូវដង្ហើមប៉ះពាល់អីច្រើនដែរអញ្ចឹងការបត់បែនការផ្លាស់ប្ដូរពីរឿងប្រភពថាមពុលបែបបុរាណហ្នឹងទៅរកប្រភពថាមពុលស្អាតហ្នឹងវាក៏ជួយដែរជួយទៅដល់រឿងសេដ្ឋកិច្ចបើសិនជាហេដ្ឋារចនាសម្ព័ន្ធសេដ្ឋកិច្ចនឹងអាចបត់បានហើយមួយទៀតដល់សុខភាពសាធារណៈនឹងផងដែរចា៎លោកបណ្ឌិតបើយើងងាកមកមើលបរិបទនៃប្រជាណាចក្រកម្ពុជាយើងវិញតើតាមមកដល់ពេលនេះតើតាកម្ពុជាបានឆ្លើយតបក៏ដូចជាបានចូលរួមចំណែកអ្វីខ្លះនៅក្នុងកិច្ចសហប្រតិបត្តិការស្ដីពីបម្រើបម្រួលអាកាសធាតុនេះដែរអរគុណបាទសម្រាប់យើងបើយើងក៏លេចមកមើលប្រទេសកម្ពុជាយើងវិញទោះបីយើងជាជនរងគ្រោះនៃក្រុមហន្តរាយនៃការប្រែប្រួលអាកាសធាតុក៏ដោយយើងដូចយើងធ្លាប់ឃើញថ្មីៗនេះហើយយើងជួបបញ្ហាទឹកជំនន់ផងយើងជួបភាពរាំងស្ងួតផងក៏ប៉ុន្តែកម្ពុជាយើងហ្នឹងគឺតាំងពីដំបូងមកវិញយើងចូលរួមតាំងពីឆ្នាំ1995ហ្នឹងយើងចូលរួមទៅជាសមាជិកជារដ្ឋដែលជាសមាជិកនៃសន្ធិសញ្ញាហ្នឹងរួចហើយអញ្ចឹងយើងតាំងពីពេលនោះមកហ្នឹងគឺកម្ពុជាបានចូលរួមធ្វើការសាក់លបនៅគម្រោងកាលនោះសម័យហ្នឹងគឺមានគម្រោងការអភិវឌ្ឍដែលយន្តការស្អាតហ្នឹងបាទគាត់បានយើងចាប់ផ្ដើមសាក់លបងរួចហើយហើយយើងក៏បានចាប់ផ្ដើមកសាងស្ថាប័នធ្វើជាគោលនយោបាយផ្សេងផ្សេងហើយពេលឥឡូវហ្នឹងយើងក៏ចាប់ផ្ដើមនៅពេលថ្មីថ្មីនេះយើងក៏បានដាក់ជូននៅអង្គការសហជីវជាតិនៅការបញ្ញាចិត្តរបស់កម្ពុជាក្នុងការកាត់បន្ថយឧស្ម័នផ្ទះកញ្ចក់ហើយក៏ដូចជាការមិនស្មទៅនឹងការប្រែប្រួលអាកាសធាតុផងដែរដែលយើង submit ផ្ញើរបាយការណ៍ជូនគេនៅចុងឆ្នាំ2020ហើយយើងជាយាមទោះបីថាប្រទេសយើងមិនជាប់ជាកាតព្វកិច្ចត្រូវតែកាត់បន្ថយស្មាមចែកកញ្ចក់ហ្នឹងតែយើងថាយើងនឹងព្យាយាមកាត់បន្ថយបានប្រហែលជា 72% នៃការអំភាយស្មាមចែកកញ្ចក់នៅក្នុងរបាយការណ៍របស់យើងហ្នឹងរួចហើយ
ហើយយើងសង្ឃឹមថាការកាត់បន្ថយនោះវានឹងបានចូលរួមចំណែកច្រើនទាំងការងារតាក់ទងហើយនឹងតជាពិសេសយើងផ្ដោតទៅលើវិស័យប្រៃឈើច្រើនដោយសារការបំភាយស្មាននោះយើងចេញពីវិស័យប្រៃឈើនិងការប្រែប្រាស់ដីច្រើនអញ្ចឹងយើងព្យាយាមការពារអភិរក្សប្រៃឈើហើយយើងតាមរយៈការលក់កាបោនដូចដែលបានភាសាមុនហ្នឹងយើងបានទទួលផលនឹងការលក់កាបោនហើយយើងនឹងបានទទួលការអភិរក្សប្រៃឈើទៀតសោតហ្នឹងវានឹងបានផលប្រយោជន៍យើងតាក់ទងពីការអភិវឌ្ឍទទួលបានពីសេវាកម្មប្រព័ន្ធអេកូឡូស៊ីដូចជាទឹកស្អាតអាសត់ឬមួយក៏យើងអាចបង្កើតទៅជាអភិវឌ្ឍផ្សៃទេសចរតាមបែបធម្មជាតិដែលយើងឃើញឥឡូវជានិន្នាការថ្មីមួយនៅកម្ពុជាយើងអញ្ចឹងហើយសង្ឃឹមហើយកម្ពុជាយើងហ្នឹងតាមខ្ញុំដឹងតាមរយៈការចូលរួមហ្នឹងឃើញថារដ្ឋាភិបាលក៏មានការប្រាជ្ញាចិត្តដែរនឹងព្យាយាមធ្វើយ៉ាងណាឲ្យមានការអភិវឌ្ឍមួយដោយព្យាយាមការបំភាយស្មានចាក់ខ្ចក់យើងហ្នឹងអាចដល់កម្រិត0នៅរយៈពេលវែងមិនដឹងថាជាឆ្នាំ2050ឬ2060ទេដែលរដ្ឋាភិបាលគាត់កំពុងធ្វើការសិក្សាទៅលើរឿងហ្នឹងដូចគ្នាអញ្ចឹងនិយាយជារួមទៅកម្ពុជាយើងប្រទេសជាជនរងគ្រោះក៏ប៉ុន្តែយើងបានចូលរួមយ៉ាងសកម្មក្នុងការអនុវត្តកាតព្វកិច្ចខ្លួនឯងទៅជាសមាជិកនៃអង្គការសហប្រជាជាតិហ្នឹងការតាំងចិត្តធ្វើតបានក៏វាអាស្រ័យទៅលើនេះការជំនួយពីប្រទេសអភិវឌ្ឍដៃគូអភិវឌ្ឍផងដែរហើយក៏យើងត្រូវការលើកកម្ពស់សមត្ថភាពស្ថាប័នក៏ដូចជាបុគ្គលិករបស់យើងទាំងបច្ចេកទេសក្នុងការអនុវត្តគម្រោងការសរសេរគោលនយោបាយតាមដានគោលនយោបាយជាដើមអាហ្នឹងសិតតែយើងត្រូវការហើយជាពិសេសមួយទៀតហ្នឹងគឺបច្ចេកវិទ្យានៅកម្ពុជាយើងការស្រាវជ្រាវការអភិវឌ្ឍនៅមានកម្រិតឡើយរីឯប្រទេសជាច្រើនលើពិភពលោកហ្នឹងគេមានបច្ចេកវិទ្យាថ្មីៗច្រើនរួចហើយអញ្ចឹងគេយើងអាចទទួលផលប្រយោជន៍ឬក៏ចែកគ្នាយ៉ាងណាមួយខាងភាគីដៃគូរបស់យើងយ៉ាងណាដើម្បីឲ្យមានការផ្ទេរបច្ចេកវិទ្យាមួយដែលអាចជួយឲ្យកម្ពុជាយើងនឹងសម្រេចបាននូវការបញ្ញាចិត្តរបស់គាត់របស់យើងផងដែរចា៎នឹងរឿងដែលកម្ពុជាត្រូវបន្តផ្លូវវែងឆ្ងាយដែលយើងអាចទៅធ្វើការទាំងបែបពហុភាគីក៏ដូចជាទ្វីបភាគីហើយវាមដៃគូការជំរុញភាពជាដៃគូរវាងវិស័យសាធារណៈនិងឯកជនផងដែរហើយការចូលរួមរវាងភាគីទាំងអស់ទាំងអង្គការក្រៅរដ្ឋាភិបាលឬក៏សហគមន៍មូលដ្ឋាននោះសុទ្ធតែសំខាន់សម្រាប់កម្ពុជាចូលរួមចំណែកសម្រាប់បាននៃកាតព្វកិច្ចរបស់ខ្លួនក្នុងតាក់ទងជាមួយនឹងការប្រែប្រួលអាកាសធាតុចា៎សូមអរគុណលោកបណ្ឌិតប្រិយមិត្តអ្នកស្ដាប់ជាទីគោរពកម្មវិធីរបស់យើងនៅក្នុងថ្ងៃនេះបានឈានមកដល់ទីបញ្ចប់នាងខ្ញុំក៏គោរពសូមថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅទៅដល់លោកបណ្ឌិតកែវពិសិដ្ឋដែលបានផ្ដល់ពេលវេលាដ៏មានតម្លៃចូលរួមនៅក្នុងកម្មវិធីរបស់យើងនៅក្នុងថ្ងៃនេះសូមអរគុណនិងសូមគោរពជម្រាបលាជួបគ្នាម្ដងទៀតនៅសប្ដាហ៍ក្រោយ